អរិយធម៌ចាប់មួយទៀតឥឡូវខ្ញុំមានសុទ្ធពីរសុទ្ធមួយដាក់អក្សរ A សុទ្ធមួយដាក់អក្សរ B តើយើងអាចដឹងថាសុទ្ធទាំងពីរនេះមួយណាឆ្អិនឬមួយណាឆៅបានដែរទេគុណចង់ឲ្យខ្ញុំទាយថាធ្វើឲ្យដឹងថាឆ្អិនឆៅទេសម្រាប់ខ្ញុំគោះមើលទៅគោះចាគោះបាយចាគោះបាយវាចឹងដោយសារអាសាការគោះណាចាអញ្ចឹងខ្ញុំមានវិធីមួយទៀតដោយមិនដាច់បំបែកសុទ្ធតែពីរហ្នឹងទេគោះធ្វើយ៉ាងម៉េចទៅចឹងណានិយាយចាំមើលណាចាហើយចាំសង្កេតមើលពីកាលណាខ្ញុំប្រវត្តិសុទ្ធតែពីរហ្នឹងទៅតែខ្ញុំឃើញថាវាវល់យ៉ាងដូចម្ដេចដូចគ្នាឬក៏ខុសគ្នាចាណាណាវិធីមួយសិតអាណាចាហើយសិតប៊ីអូមានមួយវិលបានលឿនមួយវិលបានយឺតអញ្ចឹងខ្ញុំគិតថាសុតបេនោះជាសុតឆ្អិនបេជាសុតឆ្អិនចាព្រោះខ្ញុំគិតថាវាឆ្អិនពីព្រោះមើលទៅវាអត់សូវវិលអញ្ចឹងវាធ្ងន់ខ្ញុំយល់ថាអញ្ចឹងតែសារវាធ្ងន់តែតាមវាមិនទៅវិលចាអញ្ចឹងយើងការគិតរបស់យើងហ្នឹងគឺយ៉ាងណាណាប៉ុន្តែយើងគឺថាបើសិនណាជាវាឆ្អិនទៅគឺសាច់សុទ្ធនៅក្នុងហ្នឹងគឺវារឹងចាណាចាកាលវាណែនវាធ្វើឲ្យយើងងាយស្រួលនៅក្នុងការបង្វិលណាវិញយើងស្រួលនឹងការបង្វិលចំពោះសុទ្ធឆៅនេះចំពោះសុទ្ធចំពោះសុទ្ធដែលឆៅគឺខាងក្នុងរបស់វារាវហើយអាផ្នែកលឿនរបស់វានេះក៏បើកាលណាយើងបង្វិលវាភ្លាមទៅក៏អាផ្នែកលឿនរបស់វាអត់ទាន់បានធ្វើចលនារង្វិលជាមួយនឹងសបកខាងក្រៅដែរណាដោយសារនៅខាងក្នុងនេះគឺអាផ្នែកសុទ្ធលឿននេះវាមាននិចលភាពរបស់វាដែរចាមាននិចលភាពរបស់វាដែរអញ្ចឹងវាមិនទាន់អាវាមិនអាចវិលបានតាមដែលយើងបង្វិលធ្វើឲ្យសបកខាងក្រៅនឹងវិលទេចាការដែលវាមិនអាចវិលបានភ្លាមភ្លាមតាមសបកខាងក្រៅនេះហើយដែលបង្កើតឲ្យកម្លាំងមួយទប់ណាទប់មិនអាចឲ្យវាពងសុទ្ធហ្នឹងវិលបានល្អដូចជាដែលសុទ្ធឆ្អិនអូអញ្ចឹងវិញគ្រូអញ្ចឹងវាធ្វើសាកល្មើមើលថាគេលោកមិញខ្ញុំធ្វើទៅកម្លាំងខ្ញុំបើវិលឲ្យមួយកម្លាំងផ្សាយនឹងធ្វើមិនកម្លាំងបច្ចេកកម្លាំងឲ្យបានដូចគ្នាទេអានេះអូអូខ្ញុំបញ្ចេញកម្លាំងដូចគ្នាប៉ុន្តែខ្ញុំឃើញសុទ្ធនោះដូចងាយបង្វិលជាងបង្វិលជាងចាណាមួយឆ្អិនអញ្ចឹងតាមការបកស្រាយរបស់លោកគ្រូអញ្ចឹងសុទ្ធអាជាសុទ្ធឆ្អិនបាទសុទ្ធអាជាសុទ្ធឆ្អិនចាអញ្ចឹងក្រៅពីការបំបែកក្រៅពីការបំបែកនិងការបង្វិលតើអ្នកអាចធ្វើយ៉ាងដូចម្ដេចដើម្បីដឹងថាសុទ្ធមួយណាឆ្អិនបាន